đang nghĩ với sao nhảy cho nó thực chạy. Thứ hai bị chuột chuột chén nhé. Đã số lấy kia nó đang thấy. Thank you.
ាក់បាក់កោវើយលយខ្លាំងមែនតែដល់ទីនេះមួយទៀតហ៎ទីនេះងប់ឡើងងប់ឡើងនៅលើទៀននឹងជួយអត់មានបណ្ដាបាញ់វាមានទេចាមិននៅជួយប្រអងរត់អត់ធ្វើមិននៅឯខំទៅអត់ទៅថ្ងៃលើខ្ញុំវាការអត់ម៉ាញ់ឡើងនេះអីមិនរើកជួយអីមកសោះសោះអញមានកាក់ទៅយោមានហើយបាទតែមើលធ្វើចឹងអូណាពីងមកអត់មកមិនមកបាត់ព្រោះមកកំពុងទៅអីអុយគេបាញ់ណាត់ទៀតមានបាញ់បានប៉ះឡើងហើយមានទេលោកកាក់ទាំងអញមានមួយនេះដល់ហើយទៅកាន់ដល់ហើយហើយមានក្រប់ត្រែងហើយអត់មានអញ្ចឹងលោកប្រាដូចម្ដងមិតតា